ឲ្យសម្រាប់មនុស្សសន្តិបរមសុខថាមានសេចក្តីសុខឯណាប្រសើរជាងសេចក្តីស្ងប់ឡើយការមិនមានទៀតអ្នកបណ្ដើគឺជាគុណធម៌របស់មនុស្សយើងគ្រប់គ្រប់គ្នាណាបងប្អូនទាំងអស់គ្នាបាទគូមាមានទៅណាក៏ទួលព្រះ